លំដាប់តទៅនេះវិទ្យុសំឡេងយុវជន FM 97 MHz សូមបញ្ជូនលោកអ្នកនាងស្តាប់កម្មវិធីជាតិនិងអន្តរជាតិថ្ងៃទី7ខែមីនាឆ្នាំ2022ដែលមានមេតិការសំខាន់ៗដូចតទៅសម្តេចតេជោហ៊ុនសែនថាតួបីវិស័យសុខាភិបាលកម្ពុជានៅពឹងផ្អែកតែកម្ពុជាក្លាយជាប្រទេសមួយតប់ស្កាត់និងប្រយុទ្ធប្រឆាំងជំងឺកូវីដ -19 បានល្អក្នុងចំណោមប្រទេសមេនានលើពិភពលោក ឯកជនជាសមាជិកគុំសង្កាត់បានចូលឈ្មោះបោះឆ្នោតមិនត្រូវប្រ免ធិបាយឬឋានិកាគុំសង្កាត់ទៅបម្រើសកម្មភាពគណៈបកណាឡោយមន្ត្រីជាន់ខ្ពស់ក្រសួងបរិស្ថានថ្លែងថាទេសរដ្ឋធម្មជាតិជាចលករមួយយ៉ាងសំខាន់ក្នុងការជំរុញកំណើនសេដ្ឋកិច្ចមូលដ្ឋានចិនបានតតជាអ្នកវិនិយោគលំដាប់ទី1ក្នុងប្រទេសកម្ពុជាទួប្រជុំនឹងវិបត្តិ COVID-19 ក្តី មជ្ឈមណ្ឌលជាតិគាំពៀមេដានឹងទីរូដាក់ឲ្យប្រើបន្ទប់សម្បៅដោះគូនលើកក្នុងបូងសហព័ន្ធសត្រូវអង្គកម្ពុជាថាការនាំអង្គររបស់កម្ពុជាទៅកាន់រុស្ស៊ីនិងអ៊ុយក្រែនពម្រងផោតស្បះពណ៌ឡោយលោកវ៉ាងយីថាចិនផ្ដាល់ជំនួយមនុស្សធម៌ឲ្យអ៊ុយក្រែនតែក៏បានលើកឡើងច្បាប់អ្នកតំណងល្អជាមួយរុស្ស៊ីថារងមាំដោយថ្មរុស្ស៊ីប្រកាសបើកច្រតរបៀងមនុស្សធម៌បន្ទាយក្នុងនោះរួមមានទាំងទីក្រុងទីវ ហើយមានមនុស្សជាង21,000នាក់ឆ្លង Covid-19 និងអ្នកជំងឺ65នាក់ស្លាប់ក្នុងរយៈពេលថ្ងៃចុងនេះ។ជាបន្តទៀតនេះនាងខ្ញុំផលគុណសំជួលព័ត៌មានពិស្ដាជាបឋមសំជួលព័ត៌មានជាតិ។ សម្ដេចតេជោហ៊ុនសែនបានថ្លែងថាប្រទេសមិនច្រានទេដែលជឿថាកម្ពុជាអាចយកឈ្នះលើជំងឺ Covid-19 ព្រោះថាវិស័យសុខាភិបាលកម្ពុជានៅទុនខ쌓នឹងទីបំផុតកម្ពុជាខ្លាយជាប្រទេសមួយទប់ស្កាត់និងប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 បានក្នុងចំណោមប្រទេសនានាលើពិភពលោក សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានថ្លែងបែបនេះក្នុងឱកាសសម្ពោធដាក់ឲ្យប្រប្រើប្រាស់ជាផ្លូវការមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនតំបងឃុំនិងសាលាបឋមសិក្សានិងវិទ្យាល័យដេជោសែនតំបងឃុំនៅព្រឹកថ្ងៃទី7ខែមីនាឆ្នាំ2022សម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍ថាមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនតំបងឃុំជាមន្ទីរពេទ្យដែលកើតឡើងដោយមានការយកចិត្តទុកដាក់ផ្ទាល់ពីប្រធានាធិបតីចិនស៊ីជីនពីងតែម្ដង សម្ដេចតេជោបានបន្តថាមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនត្បូងឃុំគឺជាមន្ទីរពេទ្យដ៏ទំនើបជាលើកដំបូងនៅលើទឹកដីចិនបាត់គឺជាសមិទ្ធផលថ្មីមួយទៀតរបស់កម្ពុជាក្រោមចំណងមិត្តភាពកម្ពុជានិងចិនសម្ដេចថាមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនត្បូងឃុំមានលក្ខណៈពិសេសដែលមានផលិតអុកស៊ីហ្សែនដើម្បីផ្គត់ផ្គង់ពេទ្យផ្សេងផ្សេងខណៈដែលប្រទេសខ្លះមន្ទីរពេទ្យខ្វះអុកស៊ីហ្សែនអំឡុងពេល Covid-19 សុំជម្រាបថាមន្ទីរពេទ្យនេះមានអគារចំនួន8ខ្នង5ជាន់កម្ពស់24ម៉ែត្រដែលតតភ្ជាប់គ្នាទៅវិញទៅមកមន្ទីរពេទ្យនេះបានបំពាក់នូវឧបករណ៍ទំនើបទំនើបនិងមានក្រែស្របចំនួន300ក្រែរួមទាំងមានតតួជាបាជំនឺដូចជាផ្នែកជំនឺទូទៅជំនឺកុមារផ្នែកជំនឺឆ្លងផ្នែកពិគ្រោះជំនឺក្រៅផ្នែកប្រពន្ធកម្មផ្នែកសង្គ្រោះបន្ទាន់ផ្នែកវេជ្ជកាត់ផ្នែករកសត្រៃនិងសម្រាប់កូនផ្នែករូបភាពវេជ្ជសាស្ត្រ នឹង angdoscopy ផ្នែកបន្ទីពីសោតអសស្ថានបន្ទប់រងាប់មេរោគផ្នែកប្រព័ន្ធព័រមីននិងបច្ចេកទេសវេជ្ជសាស្ត្រនឹងផ្នែកគ្រប់គ្រងមានដោយជារដ្ឋបាលនិងប្រព័ន្ធសวัสดิភាពបន្ទប់បង្កើតនិងភតុកអុកស៊ីហ្សែនបន្ទប់សម្អាតទឹកកខ្វក់បន្ទប់ដាក់កាក់សំណល់វេជ្ជសាស្ត្រលបន្ទី8មានផ្ទៃដីសរុប75570មត្រការ៉េក្នុងនោះអាគីបន្ទី8មានចំនួន24300មត្រការ៉េ មន្ត្រីពេតនេះនឹងคล้ายជាមន្ត្រីពេតប្រចាំតំបន់ភូមិវភៈដែលអាចជួយสำรวจដល់ការព្យាបាលបរិវត្តនៅក្នុងខេត្តតំបន់ឃុំនិងខេត្តនានានៅតំបន់នោះ ក្រសួងមហាផ្ទៃនិងគណៈកម្មការជាតិរៀបចំការបោះឆ្នោតបានណែនាំសមាជិកគុំសង្កាត់ដែលឈរឈ្មោះជាប្រតិជនសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់មិនត្រូវប្រើប្រាស់សੰភារៈនិងធ اب ិការបស់រដ្ឋបាលគុំសង្កាត់ទៅបម្រើសកម្មភាពគណៈបញ្ញយោបាយឬខុសស្នាមបោះឆ្នោតឡើយយោងតាមសេចក្តីណែនាំរួមរបស់ក្រសួងមហាផ្ទៃនិងកយបចេញផ្សាយនាពេលថ្មីថ្មីនេះថាដើម្បីអនុវត្តបានត្រឹមត្រូវតាមវិធានបានចែងក្នុងច្បាប់ ប័ណ្ណបញ្ជានិងនីតិវិធីសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់ព្រមទាំងធានានិរន្តរភាពការងាររបស់រដ្ឋបាលគុំសង្កាត់ប្រកបដោយប្រសិទ្ធភាពក្នុងរយៈពេលដំណើរការបោះឆ្នោតក្រសួងមហាផ្ទៃកូចបបានណែនាំមេឃុំចៅសង្កាត់ចម្ទុបចៅសង្កាត់រងនិងសមាជិកក្រុមប្រឹក្សាគុំសង្កាត់រហូតដល់ថ្ងៃប្រកាសលទ្ធផលនៃការបោះឆ្នោត ត្រូវខិតខំពង្រឹងសាមគ្គីភាពនិងសហប្រតិបត្តិការគ្នាដើម្បីបំពេញការងារឲ្យបានត្រឹមត្រូវតាមគោលការណ៍ច្បាប់លិខិតបទដ្ឋានគតិយុត្តនិងត្រូវប្រកាន់ជំហរអព្យាក្រឹតមិនលំអៀងក្រសួងមហាផ្ទៃនិងគយច្បពបានបច្ច័យថាមេខុំចៅសង្កាត់ចំតុបចៅសង្កាត់រងនិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ដែលបានឈរឈ្មោះជាបេក្ខជនសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំមានសិទ្ធិធ្វើសកម្មភាពយុទ្ធនាការឃោសនាបោះឆ្នោតដោយស្មើភាពគ្នាដោយបេក្ខជនដទៃទៀត តែមិនត្រូវប្រើប្រាស់អធិបុលរបស់ខ្លួននៃរដ្ឋបាលឃុំសង្កាត់និងមិនត្រូវប្រើប្រាស់មធ្យោបាយឬបម្រើសកម្មភាពនៃយុទ្ធនាការឃោសនាបោះឆ្នោតរបស់គណៈបកនយោបាយណាមួយឡើយក្រសួងមហាផ្ទៃនិងកយចបោបានបន្តថាដើម្បីធានានិរន្តរភាពការងាររបស់រដ្ឋបាលឃុំសង្កាត់ក្នុងអំឡុងពេលនៃយុទ្ធនាការឃោសនាបោះឆ្នោតមិនឃុំចៅសង្កាត់ចំទប់ នឹងចៅសង្កាត់រងត្រូវពិភាសាគ្នារៀបចំកម្មវិធីបាយចែកវិញប្រចាំការតាមថ្ងៃទី1ទី1នៅសាលាឃុំសង្កាត់ដោយស្មារតីពរវាងមេឃុំចៅសង្កាត់ចំទុបចៅសង្កាត់រងនិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់វិញប្រចាំការនេះត្រូវមានសមាជិកក្រុមប្រឹក្សាឃុំសង្កាត់យ៉ាងតិចចំនួនមួយរូបសម្រាប់ប្រចាំការតាមថ្ងៃទី1ទី1 ក្រសួងមហាផ្ទៃនិងគយច្បាប់បានបញ្តាមថាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ដែលទទួលខុសត្រូវសម្រាប់វេនប្រចាំការតាមថ្ងៃនីមួយៗត្រូវទទួលសម្រប់សម្រួលកិច្ចការរដ្ឋបាលឃុំសង្កាត់ប្រចាំថ្ងៃការអភិវឌ្ឍសំណើនិងសំណូមពរផ្សេងៗរបស់ប្រជាពលរដ្ឋរបស់ខ្លួនស្របតាមគោលការណ៍ច្បាប់និងលិខិតបទដ្ឋាននានាសម្រាប់គ្រប់ក្ររដ្ឋបាលឃុំសង្កាត់ ជាងនេះទៅទៀតក្រសួងមហាផ្ទៃនិងកយបក៏បានណែនាំដល់ស្មៀនខុមសង្កាត់ដែលជាមន្ត្រីរាជការស៊ីវិលត្រូវមានវត្តមានជាប្រចាំនៅសាលាខុមសង្កាត់នៅរៀងរាល់ម៉ោងនិងថ្ងៃធ្វើការដែលបានកំណត់ដើម្បីទទួលជួបនឹងចាត់ចែងបដិសេវាជូនប្រជាពលរដ្ឋជាពិសេសស្មៀនខុមសង្កាត់ត្រូវប្រកាន់អាកប្បកិរិយាការងារនិងត្រូវយកចិត្តទុកដាក់បំពេញទូនេតិភារកិច្ចរបស់ខ្លួនស្របតាមច្បាប់ស្ដីពីសហលក្ខន្តិកៈមន្ត្រីរាជការស៊ីវិលច្បាប់ស្ដីពីការបោះឆ្នោតជ្រើសរើសក្រមប្រឹក្សាខុមសង្កាត់ ច so ្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលខុមសង្កាត់និងប្រកាសស្ដីពីទូននីតិភារកិច្ចនិងសិទ្ធិអំណាចរបស់ស្មៀនខុមសង្កាត់ព្រមទាំងបັດបញ្ជានិងនីតិវិធីនៃការបោះឆ្នោតជូនមន្ត្រីរាជការស៊ីវិលដតេយទៀតដែរហើយបានដំເນតភត្រារដ្ឋលេខាធិការក្រសួងបរិស្ថានថ្លែងថាទេសាចរធម្មជាតិជាចលករមួយយ៉ាងសំខាន់ក្នុងការជំរុញកំណើនសេដ្ឋកិច្ចមូលដ្ឋានព្រោះបានបង្កើតការងារផ្តល់ប្រាក់ចំណូលជូនប្រជាពលរដ្ឋ ការលើកឡើងរបស់អាយ៉េដាំរលិក្ខាទីការបែបនេះធ្វើឡើងនាព្រឹកថ្ងៃទី7ខែមីនាឆ្នាំ2022គណៈពេលដឹកនាំក្រុមការងារចម្រុះមកពីក្រសួងបរិស្ថានរដ្ឋបាលខេត្តអាញាធរដេដីនិងមន្ត្រីជំនាញចុះពិនិត្យលើគម្រោងសំណើសម្ណើសុំវិញ្ញាបនបត្រជាច្បាប់ធម្មជាតិខ្នាតតូចមានផ្ទៃដីក្រាម10ហិកតាចំនួន16គម្រោងនៅក្នុងអាធានជាតិព្រះមនីវងបុកគោក្នុងភូមិសាស្រ្តសង្កាត់កោះតូចនិងសង្កាត់ព្រែកថ្នោតក្រុងបុកគោខេត្តកំពត ឯកឧត្តមរដ្ឋលេខាធិការបានថ្លែងបច្ចាក់ថាក្នុងរយៈពេលចុងក្រោយនេះប្រជាពលរដ្ឋកម្ពុជាចាំបាច់ត្រូវស្គាល់ច្បាស់ពីតម្លៃនៃទេសិជនធម្មជាតិនិងបានដើរកំសាន្តតាមតំបន់ការភីធម្មជាតិនានាជាមួយនឹងការដើរទេសនាកំសាន្តនិងការស្ណាក់នៅភ្លូកមុខមហោប្ររបស់ប្រជាសហគមន៍ភ្នียวទេសិជនបានចូលរួមផ្សព្វផ្សាយនៅទេសិជនដោះស្រស់ស្អាតនៃតំបន់ការភីធម្មជាតិដល់ប្រជាពលរដ្ឋផ្សេងទៀតជាការតៀតទៀញការចាប់អារម្មណ៍របស់ប្រជាពលរដ្ឋផ្សេងទៀតឲ្យធ្វើដំណើរកំសាន្ត ឯកឧត្តមរដ្ឋលេខាធិការនេតភក្ត្រាបានថ្លែងថាដោយសារតែកត្តាសុកស្ងតិភាពសេរភាពនយោបាយក្រមការដឹកនាំប្រកបដោយកតិបណ្ឌិតរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាយើងមានឱកាសពេញលេញក្នុងការការពីនឹងអភិរិយតំបន់ការពីធម្មជាតិហើយបច្ចុប្បន្នកាន់តែមានភាពល្អប្រសើរនិងជាការផ្តល់ឱកាសដល់ប្រជាពលរដ្ឋកម្ពុជាបានស្គាល់កាន់តែច្បាស់នូវศักដានុពលរបស់ប្រទេសខ្លួននិងបានស្គាល់នូវតំបន់នានាដែលមានទេសភាពល្អស្អាតជាទីទាក់ទាញ អាយដំនិតភត្រាបានថ្លែងថាឧទានជាតិព្រះមនីវងបូកគោគឺជារមនីយដ្ឋានធម្មជាតិមួយដ៏មានសក្តានុពលនិងបានតេទៀញភឿទេសចរជាច្រើនមកទេសនាកម្មសានជាមួយគ្នានេះអាយដំបានបច្ចៈបញ្ថាំថាការចូលរួមពីវិស័យឯកជនក្នុងការការពីនឹងអភិរិយធនធានធម្មជាតិតាមរយៈការអភិវឌ្ឍទេសចរធម្មជាតិខេត្តកំពតដែលមួយផ្នែកគ្រប់ដំណំដោយផ្ទៃដីឧទានជាតិនឹងមានការរីកចម្រើនកាន់តែមានភាពតេទៀញនឹងជាទីដៅទេសចរបៃតងមួយ យ៉ាងសំខាន់បំផុតការវិនិច្ឆ័យរបស់ជិននៅក្នុងប្រទេសកម្ពុជាបានកានឡើងគួរឲ្យកត់សម្គាល់ក្នុងឆ្នាំ2021បើទោះបីជាឥទ្ធិពលអវិជ្ជមាននៃជំងឺរាតត្បាត COVID-19 ដែលពិតជាឆ្លងបញ្ចាំងពីការជឿទុកចិត្តរបស់អ្នកវិនិច្ឆ័យជិនលើបរិយាកាសធុរកិច្ចរបស់កម្ពុជាសាព័រមីនស៊ិនហួកាលពីថ្ងៃទី4ខែមីនាបានរាយការណ៍ថាកម្ពុជាបានតេញជាងការវិនិច្ឆ័យទ្របសកម្មទេ ចំនួន2ក្បៀ30ពាន់លៀនដុល្លារពីប្រទេសចិនកាលពីឆ្នាំមុនកើនឡើង67%ពីមួយក្បៀ39ពាន់លៀនដុល្លារកាលពីឆ្នាំមុននេះបយងតាមរបាយការណ៍ពីក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជារបាយការណ៍បាននិយាយថាប្រទេសចិននៅតែជាអ្នកវិនិយោគដ៏រេចរើនបំផុតសម្រាប់ប្រទេសកម្ពុជាដែលមានចំនួន53ក្បៀ4%នៃការវិនិយោគសរុបចំនួន4ក្បៀ35ពាន់លៀនដុល្លារដែលកម្ពុជាបានអនុម័តកាលពីឆ្នាំមុន អាយដ to ាំហេងសុកគុងរលិកាធិការនឹងជាអ្នកនាំពាក្យក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តបានមានប្រសាសន៍ថាគំនិតទំនង់ចិត្តស្នັດកិច្ចប្រំប្រែងពាណិជ្ជកម្មសេរីកម្ពុជាចិននិងកិច្ចប្រំប្រែងពាណិជ្ជកម្មភៀតជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងដំបងគឺជាកតានចំបងដែលលើកទឹកចិត្តអ្នកវិនិយោគចិនកាន់តែច្រើនមកកម្ពុជាទាំងពាណិជ្ជកម្មសេរីកម្ពុជាចិនទាំងកិច្ចប្រំប្រែងពាណិជ្ជកម្មសេរីកម្ពុជាចិន និងកិច្ចព្រមព្រៀងពាណិជ្ជកម្មភាពជាដៃគូគ្រប់ជ្រុងជ្រោយក្នុងតំបន់ដែលមានសមាជិក15ប្រទេសបានចូលជិទ្ធធរមាននៅថ្ងៃទី1ខែមករាឆ្នាំ2022ឯកឧត្តមបានមានប្រសាសន៍ថាខ្ញុំជឿជាក់ថាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីទាំងនេះរួមជាមួយនឹងច្បាប់វិនិយោគអំណោយផលរបស់កម្ពុជាសន្តិភាពនិងស្ថិរភាពនយោបាយបានផ្ដល់ឱកាសដ៏ល្អសម្រាប់អ្នកវិនិយោគបរទេសជាពិសេសចន្ទជាតិចិនមកបណ្ដាក់ទុននៅកម្ពុជាឯកឧត្តមសក្កងនិយាយថា អត្រាចាក់វ៉ាក់សាំងកូវីដ -19 ខ្ពស់ដែលអនុញ្ញាតឲ្យកម្ពុជាបើកដំណើរការឡើងវិញទាំងស្រុងតាំងពីពែកកណ្ដាលខែវិច្ឆិកាឆ្នាំមុនក៏ជាបរិយាកាសអំណោយផលសម្រាប់ការតេធទៀងអ្នកវិទ្យុនឹងភ្នៅទេសចរបរទេសផងដែរការវិនិយោគរបស់ចិននៅកម្ពុជាបដោតលើវិស័យអាចលនៈទ្រព្យកាត់ដេរសម្លៀកបំពាក់ស្បែកជើងនិងឧស្សាហកម្មផលិតផលធ្វើដំណើរវិស័យទេសចរនឹងកសិកម្មក្នុងចំណោមវិស័យផ្សេងៗទៀត ឯកឧត្តមបានមានប្រសាសន៍ថាកម្មវិធីយុគរបស់ចិនមិនត្រឹមតែនាំមកនូវដើមទុនថ្មីប៉ុណ្ណោះទេប៉ុន្តែក៏មានបច្ចេកវិទ្យាទំនើបសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមរបស់កម្ពុជាផងដែរមជ្ឈមណ្ឌលជាតិគាំពារមេដានឹងធ្វើបានសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅបន្ទប់បណ្ដុះកូនជាលើកដំបូងចំនួន២បន្ទប់ដើម្បីចូលរួមអនុវត្តការបដិញ្ញត្តិរបស់កម្ពុជាក្នុងការបង្កើនអត្រាកាបំបើកកូន ណៃទឹកដោះម្តាយតែមួយមុខគត់សម្រាប់តិរុកនិងកុមារអាយុពី0ដល់16ខែឲ្យបានដល់85%នៃឆ្នាំ2030ការបង្កើតឲ្យមានបន្ទប់បំល្អដោះកូននឹងតិរុកកឋាននេះក្រោមការសហការជាមួយអង្គការ Helen Keller និងគម្រោង Musefu នៃអង្គការ GIC ដើម្បីស្រមូលដំណម្តាយដែលបម្រើការងារនៅវិជ្ជាមណ្ឌលនេះផ្ទាល់ នឹងម្ដាយដែលមកពីនិដ្ឋសុខភាពហើយមានកូនតូចមកជាមួយផងដែរដែលពួកគាត់អាចមានកន្លែងសំរុំក្នុងការបំលៃដោះកូនលោកជំទាវប្រាសាទផននារីរលិកាធិការក្រសួងសុខាភិបាលបានលើកថាមជ្ឈមណ្ឌលជាតិគាំពីមេដានឹងទីរុកបានរៀបចំបំតុបចំនួន2ដែលមួយជាបំតុបសម្រាប់បំលៃដោះកូនដែលត្រូវបានខណ្ឌជា4កន្លែងដែលអាចឲ្យម្ដាយចំនួន4នាក់បំលៃដោះកូនក្នុងពេលតែមួយបានលោកជំទាវមានប្រសាសន៍ថា នៅក្នុងប្រទេសកម្ពុជាមានស្រ្តីដល់ទៅចំនួន70%មានការងារធ្វើនៅក្នុងប្រព័ន្ធការងារផ្លូវការប្រសិនបើมันមានដំណោះស្រាយសមស្របក្នុងការលើកកំពស់ការបណ្ដុះដោះគូនសម្រាប់ស្រ្តីបំរើការងារតាមរូចាក់សាអាក្រានិងគន្លែងធ្វើការទាំងនោះនឹងធ្វើឲ្យអត្រាកាបណ្ដុះគូនដោយទឹកដោះម្តាយបន្តធ្លាក់ចុះថែមទៀតជាមិនខាននៅចំពោះមុខបញ្ហានេះភាគីពាក់ព័ន្ធទាំងអស់ត្រូវតែយកចិត្តទុកដាក់ខ្ពស់ក្នុងការជំរុញនិងលើកទឹកចិត្តស្រ្តីធ្វើការទាំងអស់ ឲ្យបន្តការបណ្ដុះកូនដោយទឹកដោះម្តាយបន្តទៀតបន្តពីត្រឡប់មកពីធ្វើការវិញដើម្បីចូលរួមអនុវត្តការបដិញ្ញាជាតិរបស់កម្ពុជាក្នុងការបង្កើនអត្រាបណ្ដុះកូនដោយទឹកដោះម្តាយតាមមួយមុខគត់សម្រាប់ទារកនិងកុមារអាយុពី0ដល់16ខែឲ្យដល់85%នៃឆ្នាំ2030លោកជំទាវប្រាក់សុផននារីបានអំពាវនាវដល់ក្រសួងស្ថាប័នមន្ត្រីរងជាសហគមន៍ម្ចាស់ជំនួយអង្គការសហប្រជាធិបតេយ្យអង្គការសង្គមស៊ីវិលដៃគូឯកជនទាំងអស់ ចូលរួមលើកកំពស់ការបណ្ដុះដោះកូនដោយទឹកដោះម្តាយនៅកន្លែងធ្វើការដោយការរៀបចំនៅបន្តពំបង្កើតដោះកូននៅគ្រប់កន្លែងធ្វើការទាំងអស់ផងដែរបន្តពំបង្កើតដោះកូនមួយទៀតគឺសម្រាប់ដាក់សំភារៈរបស់ម្តាយនឹងទីរੂបបានដែលទីតាំងនេះរចនាឡើងដែលមានសំភារៈប្រកបដោយផាសុកភាពនិងមានលក្ខណៈឯកជនសម្រាប់ម្តាយរីឯបន្តពំបង្កើតមួយទៀតគឺជាទីរੂកកឋានសម្រាប់កូនទុយទុយអាយុក្រាំពីរឆ្នាំឡើងនៅក្នុងបន្តពំនោះបានដោយមានអ្នកនៅមើលថែផងដែរ លោកចំទៀវប្រាសភនារីបានប JECT ថាបន្តពំបើដោះកូននេះសម្រាប់កូនអាយុពី3ខែដល់6ខែហើយក្រៅពីម្ដាយដែលទុកកូននៅឯផ្ទះក៏អាចប្រើប្រាស់បន្តពំនេះដើម្បីច្របាច់ឬបូមទឹកដោះហើយរក្សាទឹកដោះរបស់ខ្លួននៅក្នុងទូទឹកកកនៅទីនោះមុនពេលយកវាត្រឡប់ទៅផ្ទះវិញបានផងដែរជាមួយគ្នានេះដែរលោកស្រីសាន់ណេសាំងតំណាងគម្រោងមូសេហ្វូនៃអង្គការ GTC បានប្រាប់ឲ្យដឹងដែរថាលោកស្រីមានការគ្រប់គ្រងចំពោះការបណ្ដុះដោះកូនដោយទឹកដោះម្តាយហើយលោកស្រីមើលឃើញថាការប្រជុំឬការពិ باح របស់ស្ត្រីនៅកន្លែងធ្វើការគឺខ្វះកន្លែងសម្រាប់បណ្ដុះដោះកូននេះលោកស្រីថាសប្ដាហ៍ថ្ងៃនេះស្ត្រីនឹងនយោជិកចំណាយពេលវេលាជាច្រើននៅកន្លែងធ្វើការដែលហេតុនេះកន្លែងធ្វើការបានក្លាយជាតួអង្គសំខាន់សម្រាប់អាហារូបត្ថម្ភនិងសុខភាពរបស់មេដាយនិងកុមារនិងអាហារូបត្ថម្ភនិងសុខភាពរបស់នយោជិកទូទៅ លោកស្រីបានបញ្ជាក់ថាយើងគ្រប់គ្រងឲ្យមានការបំលៃដោះកូនដោយទឹកដោះម្ដាយសតបន្តពីកើតរហូតដល់អាយុ2ឆ្នាំដូចនេះហើយបានជាយើងសម្រេចចាត់គ្រប់គ្រងដល់រាជរដ្ឋាភិបាលកម្ពុជាបង្កើតកន្លែងបំលៃដោះកូនបន្តពីត្រឡប់ពីមិត្តភាពរយៈពេល3ខែហើយពួកគាត់អាចមានលទ្ធភាពបន្តបំលៃដោះកូននៅកន្លែងធ្វើការទៀតដែរសហព័ន្ធស្រើអង្គរកម្ពុជាហៅកាត់ថា C A F បានថ្លែងអាហាងខាទីផ្សារនាំចេញអង្គការកម្ពុជាទៅកាន់ប្រទេសអ៊ុយក្រែននិងប្រទេសរុស្ស៊ីມັນតើទួររងផលប៉ះពាល់ពីវិបត្តិក្នុងការប្រយុទ្ធគ្នារវាងប្រទេសទាំងពីរឡើយដោយសារតែបរិមាណនាំចេញនៅមានកម្រិតទៀតនៅឡើយតំណែងពីសហព័ន្ធស្រីអង្គការកម្ពុជាបញ្ហាថាក្នុងរយៈពេល5ឆ្នាំពីឆ្នាំ2017ដល់ឆ្នាំ2021ប្រទេសកម្ពុជាបាននាំអង្គការចេញទៅកាន់ប្រទេសរុស្ស៊ីចំនួន17512តោន ក្នុងនោះសម្រាប់ឆ្នាំ2021ការនាំចេញអង្ករកម្ពុជាទៅប្រទេសរុស្ស៊ីមានបរិមាណ2223តោនដែលកិត្តជាទឹកប្រាក់មានចំនួន1,963,640ដុល្លារចំណែកក្នុងខែមករានិងខែកុម្ភៈឆ្នាំ2022បរិមាណអង្ករនាំចេញទៅប្រទេសរុស្ស៊ីមានចំនួន200តោនដែលស្មើនឹងទឹកប្រាក់200,640ដុល្លារបើតាម CIF សម្រាប់ការនាំអង្គរចិនទៅកាន់ប្រទេសអ៊ុយក្រែនពីឆ្នាំ2017 2021គឺមានបរិមាណត្រឹមតែ572តោនប៉ុណ្ណោះប្រធានសហព័ន្ធស្រីអង្គរកម្ពុជាលោកសុងសរនបានថ្លែងនៅថ្ងៃទី6មីនាថាប្រទេសរុស្ស៊ីនិងអ៊ុយក្រែនមិនមែនជាទីផ្សារធំសម្រាប់ការនាំចិញ្ចអង្គរកម្ពុជាឡើយដូច្នេះចំនួនប្រដាប់អាវុធរវាងប្រទេសទាំងពីរដែលកំពុងកើតមានក៏នឹងមិនចេះឥទ្ធិពលអវិជ្ជមានណាគួរឲ្យកត់សម្គាល់សម្រាប់ការនាំចិញ្ចអង្គររបស់កម្ពុជានោះឡើយ លោកបានបញ្ជាក់ថាការនាំចេញអង្គររបស់យើងទៅប្រទេសរុស្ស៊ីនិងអ៊ុយក្រែនគឺមានបរិមាណតិចតួចប៉ុណ្ណោះដូច្នេះនឹងមិនមានអ្វីប៉ះពាល់ដល់ការនាំចេញរបស់កម្ពុជាឡើយលោកប្រាប់ទៀតថាអ្វីដែលកំពុងបន្តចោទជាបញ្ហាក្នុងឆ្នាំ2022នេះគឺកត្តាខង្វាស់ទូកុងតឺន័រផ្ទុកអង្គរនិងការកានឡើងនៃដំឡែកដឹកជញ្ជូនផ្លូវសមុទ្រជាពិសេសទៅកាន់ទីផ្សារសហគមន៍អឺរ៉ុបលោកបានបន្តថាឈលលើបញ្ហាប្រឈមខាងលើ CAF បានធ្វើពិពិតកម្មទីផ្សារជាបន្តបន្ទាប់ជាពិសេសការបដោតឬការជំរុញទៅកាន់ទីផ្សារប្រទេចជននិងប្រទេសនៅក្នុងតំបន់អាស៊ានរបាយការណ៍ក្រសួងកសិកម្មបានបញ្ះថាក្នុងរយៈពេល2ខែដំឆ្នាំ2022កម្ពុជានាំចេញអង្ករទៅទីផ្សារអន្តរជាតិសរុប10358តោនកានឡើង26836តោនឬស្មើនឹង35ក្បៀ21% បាទប្រៀបធៀបបរិមាណនាំចេញរយៈពេល2ខែឆ្នាំ2021ដែលមានចំនួន76222តោនក្នុងនោះការនាំចេញទៅកាន់ទីផ្សារសហភាពអឺរ៉ុបមានបរិមាណសរុប26507តោនកើនឡើង39.54%នាំទៅទិញដៅប្រទេសចិនមានបរិមាណសរុប56385តោនកើនឡើង49.84%តំបន់អាស៊ានមានបរិមាណ9370តោន ការលាង50ក្បៀស43%និងទឹះដៅដតីទៀតមានបរិមាណ10,796តោនខថយចុះ19ក្បៀស23%កាលពីឆ្នាំ2021កម្ពុជានាំចេញអង្ករទៅកាន់ទីផ្សារអន្តរជាតិបានចំនួន617,069តោនបានធ្លាក់ចុះ10ក្បៀស68%បើប្រៀបធៀបទៅនឹងឆ្នាំ2020ចំណែកការនាំចេញស្រូវមានចំនួន3,527,418តោន ស្មើនឹង61.16%ជាបន្តទៀតនេះសំជួលព័រមៀនអន្តរជាតិរដ្ឋមន្ត្រីការបរទេសចិនលោកវាងយីបានដែលដឹងថាកាកបាត់ក្រហមរបស់ប្រទេសចិននឹងផ្តល់ជំនួយមនុស្សធម៌ដល់ប្រទេសអ៊ុយក្រែនឲ្យបានឆាប់តាមដែលអាចធ្វើទៅបានគណៈដែលលោកបានកោតសរសើរចំណងមិត្តភាពរវាងចិននិងរុស្ស៊ីថារឹងមាំដូចថ្មនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័រមៀនរ៉យទ័រ ចិនបានបដិសេធមិនតក់តោចការវាយប្រហាររបស់រុស្ស៊ីលើអ៊ុយក្រែនហើយក៏មិនហៅវាថាជាការឈ្លានពាននោះដែរនឹងបានស្នើឲ្យលោកខាងលិចគោរពតាមកង្វល់សវត្ថភាពស្របច្បាប់របស់រុស្ស៊ីក្នុងសន្និសីទសារព័ត៌មានខាងក្រៅកិច្ចប្រជុំប្រចាំឆ្នាំរបស់ سف ាជនលោកវ៉ាងយីបានបញ្ជាក់ថាបញ្ហារបស់អ៊ុយក្រែនមានភាពស្មុគស្មាញនឹងមិនមែនទើបតែកើតឡើងត្រឹមតែរយៈពេលមួយយប់នោះទេការដោះស្រាយបញ្ហាស្មុគស្មាញគឺទាមទារឲ្យមានភាពស្ងប់ស្ងាត់និងសមហេតុផល ជាជាងការបញ្ថែមប្រេងទៅលើភ្លើងដែលកំពុងឆេះលោកប៊ុនថែមថាប្រទេសចិនមានឆន្ទៈក្នុងការបន្តកិច្ចខិតខំប្រឹងប្រែងក្នុងការដោះស្រាយវិបត្តិមនុស្សធម៌ហើយកាកបាទក្រហមរបស់ចិននិងផ្តល់ជំនួយមនុស្សធម៌ដល់អ៊ុយក្រែនឱ្យបានឆាប់តាមដែលអាចធ្វើទៅបានប្រទេសរុស្ស៊ីបានប្រកាសថានឹងបើកច្រករបៀងមនុស្សធម៌ថ្មីមួយទៀតដើម្បីអនុញ្ញាតឱ្យជនស៊ីវិលជលះចេញក្នុងនោះរួមមានទាំងទីក្រុងគៀវផងដែរ ដែលចាប់អនុវត្តចាប់ពីម៉ោង10ព្រឹកថ្ងៃច័ន្ទនេះនេះបើតាមការចេញផ្សាយរបស់ស្ថានព័ត៌មានអាសាសេរីបើតាមក្រសួងការពារជាតិរុស្ស៊ីជនស៊ីវិលនឹងអាចចាក់ចេញទៅរុស្ស៊ីនិងបេឡារុសហើយច្រររបៀងពីទីក្រុងគៀវនឹងនាំទៅដល់រុស្ស៊ីនិងបេឡារុសហើយជនស៊ីវិលមកពីទីក្រុងខាគីវនឹងមានច្រររបៀងតែមួយគត់ដើម្បីឲ្យពួកគេធ្វើដំណើរទៅដល់រុស្ស៊ីបន្តដូចឡៃបើតាមទីប្រ្នាក់ងារស្ថានព័ត៌មានបារាំង AFP ច្រនរបៀងពីទីក្រុង Mariupol និងទីក្រុង Sumy អាចនឹងអនុញ្ញាតឲ្យជនស៊ីវិលឆ្លោះទៅកាន់ទីក្រុងផ្សេងទៀតរបស់អ៊ុយក្រែននិងរុស្ស៊ីក្រសួងសុខាភិបាលថៃនៅថ្ងៃច័ន្ទទី7ខែមីនាឆ្នាំ2022នេះបានរាយការណ៍ពីការកើនករណីឆ្លងជំងឺកូវីដ -19 ថ្មីៗចំនួន21162ករណីបន្ថែមទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះ នេះបតាមការចិញ្ចែងផ្សាយដោយសារព័ត៌មានថៃបាងកកផុសក្រៅពីការរកឃើញករណីឆ្លងថ្មីថ្មីខាងលើអ្នកជំន្គចំនួន65អ្នកបញ្ឋានទៀតត្រូវបានគិរាយការថាស្លាប់ផងដែរក្នុងរយៈពេល24ម៉ោងចុងក្រោយដោយគ្នាខណៈអ្នកជំន្គចំនួន23159អ្នកផ្សេងទៀតត្រូវបានអនុញ្ញាតឲ្យចាក់ចិញ្ចែងពីមន្ទីរពេទ្យក្រៅជាស្ស្បើយ គូបញ្ជាក់ថារហូតមកទល់ពេលនេះប្រទេសថៃបានកត់ត្រានៅករណីឆ្លងជំងឺកូវីដ -19 សរុបនៅទូតាំងប្រទេសចំនួន3លាន47,857ករណីក្នុងនោះមានអ្នកស្លាប់23,300នាក់និងអ្នកជាសះស្បើយឡើងវិញគឺជាង2លាន790,000នាក់គិតត្រឹមពេលនេះប្រទេសថៃត្រូវបានគេគណនាថា បានចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 សរុបជាង124លានដូសក្នុងនោះប្រជាជន49លាន73000នាក់បានទទួលការចាក់គ្រប់ដូសនិង20លាន80000នាក់បានចាក់ដូសជំរំព័ត៌មានជាតិនិងអន្តរជាតិពីវិទ្យុសំឡេងយុវជនដែលលោកអ្នកនាងបានស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះ